សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះមកបង្ហាញបងប្អូនអំពីរបៀបក្នុងការលាបពណ៌ចាសម្រាប់ការលាបពណ៌នៅក្នុងថ្ងៃនេះគឺប្រើជាមួយនឹងថ្នាំដាណាស៊ីដែលជាអ្នកឯកទេសផ្លាស់ប្ដូរពណ៌ចាស់ផ្លាស់ទៅជាពណ៌ថ្មីងាយស្រួលក្នុងការលាបពណ៌ណាចេញពណ៌ហ្នឹងហើយជាពិសេសគឺវាអត់មានក្លិនឆួលអញ្ចឹងយើងអាចធ្វើការផ្លាស់ប្ដូរក្នុងការលាបគឺងាយស្រួលមែនតើចាហើយបន្តមកទៀតនេះគឺជាប្រភេទទឹកអុកស៊ីចាសម្រាប់ទឹកអុកស៊ីនេះគឺជួយជំរុញនៅថ្នាំពណ៌របស់យើងឲ្យចេញដល់ពណ៌ដែលយើងចង់បានចាបន្តមកទៀតនេះគឺជា CH play លេខ1ដែលយើងអត់អាចខ្វះបានក្នុងការលាបថ្នាំពណ៌មិនថាការលាបពណ៌ឬក៏ highlight ឬក៏ការអ៊ុតត្រង់ទេគឺយើងត្រូវការប្រើប្រាស់ជាមួយនឹង CH play លេខ1ដើម្បីជួយជំនួយទៅសរសក់ការពារទៅសរសក់ទប់ស្កាត់កុំឲ្យទៅសរសក់នឹងមានបញ្ហាចាអញ្ចឹងយើងទៅមើលសក់ model ទាំងអស់គ្នាថាគាត់ចង់លាបនៅពណ៌អ្វីតោះសម្រាប់សក់ model នៅក្នុងថ្ងៃនេះគឺគាត់ចង់លាបពណ៌ផ្នែកខាងក្រោមនេះគឺជាពណ៌ប្រាក់សហើយផ្នែកខាងលើគឺជាប្រភេទពណ៌ទឹកប៊ិចគឺជាទឹកប៊ិចកម្ៅអញ្ចឹងចង់ដឹងថាខ្ញុំលាយជាមួយនឹងលេខកូដអីខ្លះតោះទៅមើលការលាយថ្នាំពណ៌ទាំងអស់គ្នាអញ្ចឹងយើងចូលដល់ដំណាក់កាលក្នុងការលាយថ្នាំចំពោះការលាយថ្នាំគឺនាងខ្ញុំជ្រើសរើសនៅថ្នាំដាណាស៊ីគឺជាប្រភេទពណ៌ទឹកប៊ិចកម្ៅដែលមានលេខកូដ288អញ្ចឹងយើងធ្វើការចាក់ចូលចានចំពោះការប្រើគឺយើងត្រូវការថ្លឹងនៅជញ្ជីងដូចគ្នាដដែលព្រោះថាការប្រើនៅជញ្ជីងដើម្បីក្រោមដឹងថាចំនួនដែលយើងធ្វើការដាក់គឺត្រឹមត្រូវចេញពណ៌មកដូចចិត្តដែលយើងចង់បានអញ្ចឹងយើងច្បាយចូលចានណាចំពោះបរិមាណក្នុងការដាក់គឺខ្ញុំដាក់ចំនួន100 ក្រាមព្រោះថាយើងត្រូវការលាបនៅផ្នែកខាងលើហើយយើងត្រូវការលាបនៅផ្នែកគោលសក់ជើងសក់ដែលគាត់ធ្វើការលាបនៅជាមួយនឹងពណ៌ប្រាក់នឹងទៀតអញ្ចឹងគឺយើងធ្វើការលាយម្ដងលាយឲ្យគ្រប់ឲ្យហើយបន្តមកទៀតគឺប្រភេទថ្នាំដាណាស៊ីដដែលមានលេខកូដ S888 គឺជាប្រភេទពណ៌ទឹកប៊ិចអញ្ចឹងយើងធ្វើការលាយបញ្ចូលដើម្បីឲ្យពណ៌ទឹកប៊ិចយើងចេញមករត់តែចេញមកមានសភាពស្រស់ស្អាតចំពោះចំនួនដែលនាងខ្ញុំដាក់គឺខ្ញុំដាក់ចំនួន20 ក្រាមបន្តមកទៀតគឺយើងធ្វើការលាយជាមួយនឹងទឹកអុកស៊ីដាណាស៊ីដែលមានលេខកូដ12% មូលហេតុដែលដាក់12%គឺជាប្រភេទសក់ធម្មជាតិអញ្ចឹងយើងអត់តឡើងទេយើងវាយ12% ទៅគឺចេញពណ៌ដែលយើងចង់បានហើយអញ្ចឹងយើងអត់ពិបាកក្នុងការលាងតឡើងសក់អីទេចំនួនបរិមាណក្នុងការដាក់គឺចំនួនថ្នាំប៉ុណ្ណាគឺយើងធ្វើការដាក់ទឹកអុកស៊ីប៉ុណ្ណឹងដូចគ្នាតមកទៀតគឺ CH play លេខ1យើងដាក់ដើម្បីការពារនិងទប់ស្កាត់សរសៃសក់កុំឲ្យមានបញ្ហាបរិមាណនៃការដាក់គឺយើងដាក់ចំនួន10 ក្រាមបន្តមកទៀតយើងធ្វើការលាយជាមួយនឹងពណ៌ប្រាក់ដែលយើងធ្វើការលាបនៅស្រទាប់ខាងក្រោមសម្រាប់ពណ៌ប្រាក់គឺនាងខ្ញុំប្រើនៅថ្នាំដាណាស៊ីដូចគ្នាដដែលដែលមានលេខកូដ811គឺជាប្រភេទពណ៌ប្រាក់ភ្លឺចំពោះបរិមាណក្នុងការដាក់ខ្ញុំដាក់ចំនួន60 ក្រាមបន្ទាប់មកទៀតគឺយើងធ្វើការដាក់នៅថ្នាំដាណាស៊ីដដែលលេខកូដ011គឺជាប្រភេទមេពណ៌ដើម្បីឲ្យយើងដាក់ទៅដើម្បីឲ្យពណ៌យើងចេញកាន់តែច្បាស់ចំពោះចំនួននៃការដាក់គឺខ្ញុំដាក់ចំនួន10 ក្រាមសម្រាប់ទឹកអុកស៊ីដែលប្រើគឺប្រើជាមួយនឹងទឹកអុកស៊ីដាណាស៊ីដូចគ្នាដដែលសម្រាប់ភាគរយគឺ6%ព្រោះថាពណ៌ដែលយើងធ្វើការលាបនេះគឺយើងតឡើងពណ៌ដល់ level ទី9ហើយអញ្ចឹងយើងធ្វើការគ្រាន់តែវាយបញ្ចូលពណ៌ចូលអញ្ចឹងចំពោះអុកស៊ីគឺយើងដាក់ត្រឹម6%មកគឺបានហើយដើម្បីឲ្យសរសៃសក់យើងមានសភាពស្អាតបើយើងដាក់អុកស៊ីកម្រិតខ្ពស់សរសៃសក់យើងគឺចេញពណ៌ខ្លាំងតែសរសៃសក់ស្ងួតចំពោះបរិមាណគឺចំនួនថ្នាំយើងប៉ុណ្ណាគឺយើងដាក់ចំនួនទឹកអុកស៊ីប៉ុណ្ណឹងដូចគ្នាដដែលបន្តមកទៀតគឺយើងប្រើជាមួយនឹង CH play លេខ1ដើម្បីការពារសរសៃសក់ដាក់ចំនួន20 ក្រាមដាក់រៀងច្រើនជាងស្តុកខាងលើដោយសារផ្នែកខាងក្រោមនេះគាត់ធ្វើការ highlight ពណ៌លាងតឡើងខ្លាំងអញ្ចឹងយើងត្រូវការពារខ្លាំងជាងផ្នែកខាងលើអូខេអញ្ចឹងពេលដែលយើងធ្វើការលាយហើយគឺយើងធ្វើការកូរជា របាយតែមួយដើម្បីយកទៅលាបទៅលើសរសៃសក់នឹង
ព្រោះថាពណ៌ដែលយើងដាក់គឺយើងធ្វើការមិចពីពណ៌បញ្ចូលគ្នាអញ្ចឹងយើងត្រូវការកូរឲ្យសព្វបើកូរអត់សព្វទេពណ៌ហ្នឹងគឺចេញមកអត់ស្មើគ្នាវាចេញដុំស្លកពណ៌អត់ចេញពណ៌តែមួយអញ្ចឹងយើងត្រូវការកូរឲ្យសព្វសម្រាប់ការលាបនេះដែរគឺដំបូងយើងត្រូវការលាបជើងសក់សិនហើយសម្រាប់ផ្នែកកូរសក់ខាងក្រោមហ្នឹងគឺយើងធ្វើការលាបជាមួយនឹងពណ៌ទឹកប៊ិចខ្មៅអញ្ចឹងយើងធ្វើការចាក់លាបមកស្ទប់ស្ដើងដើម្បីឲ្យចេញមកគឺសរសៃសក់ហ្នឹងវាចេញបដិញពណ៌ស្អាតណាព្រោះថាផ្នែកខាងលើយើងយកទឹកប៊ិចខ្មៅអញ្ចឹងផ្នែកខាងក្រោមយើងធ្វើការលាងគឺលាងអត់ដល់ទេនៅសល់កូរសក់តិចអញ្ចឹងយើងធ្វើការលាបនៅពណ៌ទឹកប៊ិចខ្មៅមកដើម្បីឲ្យបដិញពណ៌វាស្អាតបន្ទាប់ពីយើងធ្វើការលាបពណ៌ទឹកប៊ិចនៅផ្នែកខាងគល់ហើយឥឡូវយើងចាប់ផ្ដើមលាបជាមួយនឹងពណ៌ប្រាក់នៅផ្នែកខាងចុងអូបន្តអញ្ចឹងយើងធ្វើការលាបចំណុចដែលភ្ជាប់មកចំពោះការលាបគឺយើងធ្វើការលាបដោយទុកនៅផ្នែកតំណតិចសិនយើងធ្វើការលាបកុំអានតន់ដល់ណាដើម្បីកុំឲ្យវាឆ្លងពណ៌ពេលដែលយើងធ្វើការលាបរួចហើយចាំយើងចាប់ផ្ដើមភ្ជាប់ចំណុចដែលមានពណ៌ទឹកប៊ិចហ្នឹងមកនេះគឺជាលទ្ធផលក្រោយពេលធ្វើការលាបជាមួយនឹងថ្នាំពណ៌ដាណាស៊ីអញ្ចឹងបងប្អូនអាចមើលបានខាងលើគឺជាប្រភេទពណ៌ទឹកប៊ិចខ្មៅហើយចំណែកផ្នែកខាងក្រោមនេះគឺជាប្រភេទពណ៌ប្រាក់ចាសម្រាប់លេខកូដគឺមាននៅខាងលើស្រាប់បងប្អូនចង់ចេះគឺអាចសាកល្បងក្នុងការលាបបានថាចេញពណ៌មកបែបម៉េចចាចំពោះចម្ងល់ផ្សេងបងប្អូនអាចធ្វើការ comment នៅខាងក្រោមវីដេអូឬក៏ទំនាក់ទំនងទៅលេខទូរស័ព្ទខាងលើអរគុណជម្រាបលាបាយបាយ